សួស្តីបងប្អូនបាទស្វាគមន៍មកកាន់ឆាណែលFarmer ខ្មែរ2021បាទថ្ងៃនេះខ្ញុំនឹងជម្រាបជូនអំពីការថែរក្សាកូនមាន់បាទរដូវនេះគឺជារដូវរងាធ្លាក់ខ្យល់បាទទាំងសត្វទាំងមនុស្សបាទសូម្បីតែត្រីក្នុងទឹកក៏មានវិបត្តិតែមកវាជួបនឹងការមានជំងឺដូចគ្នា ដូច្នេះតកតងជាមួយនឹងកូនមន់វិញបើយើងមិនបានថែរក្សាវាទៅតាមកតាដែលវាត្រូវការទេគឺវានឹងងាយស្រួលក្នុងការឈឺបាទទទួលយកជំងឺធ្វើឲ្យវាងាប់ច្រើនខាតបង់បាទដូច្នេះបងប្អូនត្រូវយកចិត្តទុកដាក់លើកតា 4 សំខាន់ៗតកតងមួយការថែរក្សាកូនមន់ជាពិសេសកូនមន់តូចតូចបាទអាយុ ចាប់ពីញាស់រហូតដល់មួយខែគឺវាចាញ់លងាមែនទែនមកចាញ់លងានៅខែនេះអញ្ចឹងកត្តាដែលត្រូវយកចិត្តទុកដាក់នោះគឺមានដូចតទៅដែរខ្ញុំនឹងជម្រាបជូនកត្តាទី1តកតងជាមួយនឹងទឹកទឹកស្អាតបើយើងផ្ដល់ទឹកស្អាតដល់វាបាទជៀសវាងការយើងលុបថ្លុកលុបតាពាំងអីចោលលុបដែរកលិចកលុកមានទឹកដក់វាកុំឲ្យវាផឹកទឹកផ្ដេសផ្ដាសបាទយើងមានដាក់ធុងដាក់កន្តោឬក៏ឧបករណ៍កែច្នៃផ្សេងៗឲ្យវាផឹកទៅហើយដាក់ទឹកស្អាតឲ្យវាទៅទឹកភ្លៀងទឹកពីងទឹកស្អាតជាដើមយើងដួសដាក់ឲ្យវាផឹកហើយក្នុងនោះដែរយើងដាក់វីតាមីនបន្ថែមដើម្បីការពារកុំឲ្យវាស្ត្រេស ហើយជំនួយកម្លាំងវាកុំឲ្យវាខ្សោយបាទគឺយើងដាក់យើងប្រើវីតាមីនវីតាស្ត្រេសបាទគឺយើងដាក់4ថ្ងៃម្ដងបាទហើយយើងបូកជាមួយនឹងថ្នាំការពារផ្ដាសាយអេរីត្រូមីសិនបាទឬក៏អេរីសាព្រីមឬក៏ថ្នាំអេរីដុកស៊ីបាទឬក៏យើងបូកបន្ថែមមកមុខទៀតការពារជំងឺរាក គឺเทราฟีបាទเทราฟีឬក៏អង់រ៉ូអង់រ៉ូហ្វ្លុកសាស៊ីនបាទ3មុខហ្នឹងដាក់ការពារវាបើវីតាមីនយើងប្រើ 4 ថ្ងៃម្ដងបាទថ្នាំ2មុខទៀតនោះយើងលាជាមួយវីតាមីនមួយទឹកម្ដងឬក៏ 5 ថ្ងៃម្ដងក៏បានដែរបាទហ្នឹងតកតងមួយទឹកយើងដាក់វាផឹកទៅកត្តាទី 2 គឺតកតងជាមួយនឹងចំណីបាទចំណីដែលមានគុណភាពអូខេ ចំណីមានគុណភាពគឺសំដៅលើចំណីដែលងាយរលាយអាហារបាទហើយនឹងមានប្រូតេអ៊ីនខ្ពស់ទៅតាមតម្រូវការរបស់កូនមាន់អញ្ចឹងកូនមាន់ចាប់ពីកើតរហូតដល់អាយុមួយខែហ្នឹងគឺឬក៏ពីកើតរហូតដល់អាយុ 3 សប្តាហ្នឹងវាត្រូវការចំណីដែលមានប្រូតេអ៊ីនចន្លោះពី21ទៅ 23% បាទអញ្ចឹងត្រូវគុតគង់ប្រូតេអ៊ីនចំណីដែលមានប្រូតេអ៊ីនតាមតម្រូវការរបស់វានឹងវានឹងធំលូតលាស់ល្អបាទកម្លាំងមាំមួនហើយចំណីនោះគឺវាងាយរំលាយអាហារសម្រាប់ខ្ញុំគឺខ្ញុំផ្ដល់ចំណីសុតបាទចំណីបាវសុតចំណីកូនមាន់ចំណីស៊ុបបាទគឺបាវសុតអត់មានលាយកន្ទក់លាយកញ្ចុងកលាយអីផ្សេងៗទេបាទ ហើយចំណុចទី 3 បាទកត្តាទី 3 គឺតកតងជាមួយនឹងខ្យល់អាកាសបាទខ្យល់អាកាសទៅតែស្អាតហើយនឹងមានខ្យល់អាកាសគ្រប់គ្រាន់កន្លែងនេះគឺចង់សម្ដៅលើការគ្រប់គ្រងខ្យល់តិចយើងត្រូវបិទបាំងវាកុំឲ្យកូនមាន់ត្រូវខ្យល់តិចបាទបិទបាំងវាឲ្យជុំជិតកុំឲ្យវាត្រូវខ្យល់តិចជាពិសេសនៅពេលយប់បាទ ប៉ុន្តែកុំបាំងជិតពេករហូតធ្វើឲ្យវាហប់ណាបងប្អូនធ្វើហប់ពេកហ្នឹងក៏អត់ល្អដែរគឺទុកឲ្យវាមានខ្យល់ចេញចូលសម្រាប់ដកដង្ហើមវាគឺមួយទៀតគឺអាសាឧស្សាហ៍ដងកាមដែលយើងដាក់ទ្របបាតក្រោមវានោះណាដូវវាកុំឲ្យវាអាចនោមវាបង្កើតទៅជាអាមូញ៉ាធ្វើឲ្យវាមានបញ្ហាដល់ផ្លូវដង្ហើមដល់ជំងឺផ្សេងៗ អញ្ចឹងយើងអាសាដូវវា ដូវវាអាច 4 ថ្ងៃឬក៏មួយអាទិត្យយើងដូរម្ដងដូរកាមថ្មីចូលមកបាទកត្តាទី 4 គឺតកតងជាមួយនឹងកម្ដៅបាទកូនមាន់ត្រូវការកម្ដៅយើងផ្ដល់វាឲ្យគ្រប់គ្រាន់បាទបានវាមានសុខភាពល្អ
bởi vì khoa cầm đáy của con mòn nâng sáu á vì nghe nâng chư chúng ta là ọt ngọp ở bàn tay vì vì nhau vì thẻ xa lạp rùi con trụt trốm vì rù đại rù đòi đòi skôm skiáng đòi kèo cần và ọt thông tì chân cầm đáy đại dân tự phá đo là vì dòng mạch và khăn ông sạp đá tí muối con mòn này tự nhó sạp đá tí muối cứ vì trâu ca cầm đáy cho lọc vì xàm buôn từ xàm prám ông xa xê và xàm buôn từ xàm prám ông xa xê hơi vì miên này dụ vì phần phần ngay đó là 4 ngày sạp đá tí bí cứ vì trâu ca cầm đáy cho lọc vì xàm bí đó xàm bấy ông xa xê và hơi không sạp đá tí bấy cứ vì trâu ca cầm đáy cho lọc vì xàm muối đó là 3 pi, ông xa xe. Hãy sắp đá tí 4, cứ vì trêu ca cầm đáu cho lọc pi 1 phê phẩm 4, đó là 3 chấp ông xa xe. Và cứ cầm đáu thôi cho chi lập nập. Rồi hốt chấp pi 1 khai, à dụ 1 khai lân, đó là lụa. Và cầm đáu cứ mình trêu ai tiếp chiêng 1 phê phẩm ông xa xe đi bà. Thầm dạng hỏi nhá, có trêu 1 phê phẩm ông xa xe đi. Ta đã chạy bếch vì chạp đám xa nhau xa nhau bọn phá ôn khuyên bà lâm láng con mòn nên ruồn ruồn xa nhau xa nhau. Chịp xếp bọn phá ôn đây là quạt bà lê nhói mê bà đá nè. Và nghe chụp hà nịp phê nhá bà. Con mòn nâng bà hai chìa về ruồn mặt bàn mà rồi phía rồi ấy đăng tà mặt bàn này. Bởi nhóm vĩnh lê nhìn tàn chân cứ miên bánh hà đầm đòn bà. Bà ọ con chán bà bọn phá ôn trêu ca กรุบกรองทั้งบุญจำนวนนี่โกนมอนนั่งเมียนสกปรกอ๋ออันเมียนปัญหาทุนงงไอ้เราดอดบัดบองไม่ว่าเวียนเมียนติดตัวปัญไตอาจรูปเพื่อชราอันมาโอ้โกนจันสมัครการตุสนาเวียนเมียนติดตัวปัญไตอาจ